បាទចាប់បានការប្រកួតបាទក្រមជាតិផ្ទះកំពង់ចាមជាអ្នកកាជាអ្នកកែបាល់ហើយក៏មានការសុទ្ធដល់អផងដែរពីខ្សែបាទបំរើបាទរបស់ខេត្តកំពង់ចាមទៅបានជួយដល់អ្នកចាំទីប្រហែលទីក្រោយមកក៏មានការពន្លងបាទសុទ្ធបាល់ច្រានលើកច្រានសាររបស់ក្រុមភ្នៀវខេត្តស្វាយរៀងមកដែរប៉ុន្តែអ្នកចាំទីទីមនីរៈសង្គ្រោះបាល់បានបាទចុងវគ្គទី1បាទឱកាសដល់ល្អបាទរបស់សុកបានសោត បាទស្ងតមានគ្របបាល់ទៅហើយបាពេញមួយជើងឆ្វេងរបស់គេប៉ុន្តែបាល់នេះហោះរំលងរបាទីចេញទៅខាងក្រៅបាទនៅតែឱកាសណ៎ដែរបាកឡៃនេះហើយបាទាត់ជើងស្ដាំប៉ុន្តែមិនចំកូនដៅទេបាល់ចេញទៅខាងក្រៅបាទដូចនេះលទ្ធផលវគ្គទី1បា0ទល់នឹង0បាចូលដល់វគ្គទី2ភ្លាមបាមានការ ប្រែប្រួលតែម្ដងបាទឱកាសកាលនេះការបញ្ជូនទៅល្អរបស់មាត់សូតប៉ុន្តែពុនស៊ីបរីធ្វើមិនបានល្អទេបាទមានឱកាសហើយកាលនេះតុបប៉ុន្តែមានការរំខានពីព្រះធានក្រមខុំពិសេសរបស់ខេត្តស្វាយរៀងនៅតែមានឱកាសស្រុកដដែលបាទពុនស៊ីបរីបាទព្យាយាមទៀងទាត់មុមតូចប៉ុន្តែអ្នកចាំទីពៅដូដូបាទជួយសង្គ្រោះបាន បាទក alé ញនេះហើយជាឱកាសក្របបាលរបស់បាទភីណូរីនៅនីតិទី55បាទល្អមែនតែនតាមរយៈការបញ្ជូនបាទរបស់នៅ filelin បាទមកដល់ជើងបាទភីណូរីបាទក្របបាលកើតមាន1ទុន0ដោយក្រុមម្ចាស់ផ្ទះនៅនីតិទី55បាទមានការពន់ពងបាទសុទ្ធសម្ដៅទីផងដែររបស់សុកគេរ៉ាប៉ុន្តែត្រូវជួយសង្គ្រោះបានដោយអ្នកចាំទីទីមនីរៈបាទបាល់នេះចេញទៅខាងក្រៅ នៅតែឱកាសបាទរបស់សុកគេរ៉ាបាទនៃការតបអ្វ្រិកេបាទកលៃនេះទៅរលននៃការអភាវិញម្ដងបាទកលៃនេះឲ្យគឺគ្របតាមស្មារបាទបន្ទាប់ពីចំណាយពេលបាទចិត្ត20នាទីបាទខែកស្វ័យរៀងមានឱកាសតាមស្មារដោយកាឡាករវត្តកែវរតនៈនៅនីតិទី79ល្អមែនតែនបាទសម្រាប់ការប្រជែងហើយក៏ការបញ្ចប់ទីកលៃនេះផងដែរ បាទមួយតូនមួយបន្តក្តីសង្ឃឹមរបស់ខេត្តស្វាយរៀងកាលនេះដូចគ្នាបាទมันសោតនៅតែមានឱកាសប៉ុន្តែมันទទួលបានជោគជ័យទេសម្រាប់ឱកាសរបស់គេបាទហើយជាបន្តទៀតឱកាសជិះចរលើកចរផ្សារហើយមានឱកាសបាទដោយជិះក្របบาជ័យជំនះនៅនីតិទី89បាទដោយក្លាកកពាក់ស្លាកលេខ21បាទ scan whiskey បាទដោយឱកាសសុទ្ធ បាទបើដល់ល្អបាទផុតដៃអ្នកចាំទីទៅដូដូនៅនីតិទី89បាទការប្រកួតបញ្ចប់ជាផ្លូវការតែម្ដងបាទលទ្ធផលបាទក្រមម្ចាស់ផ្ទះខេត្តកំពង់ចាមបាទយកឈ្នះលើក្រមភ្ញៀវខេត្តស្វាយរៀងបាទក្នុងលទ្ធផលបាទ2ទល់នឹង1